កាព្រះសវាយពីបារោជាប្រឡកពុចរបាត់ងាយកុំលៃរូអីពីបារោជា subscriber ជាប្រឡាជុកឆានងាណកពតឈុកពតតូបលៃគុណងកកកដអីពីបកណងយកមិនឧបាទកកុយគុខាហាដូអាតស្ប៉ាស្គ្វែរមីតារបាត់កពីសាអាតភឿលកតង្ការមន្លកវៃបកវៃកលងយីងតាវ៉ាគីហរចាន់តងិនស្ងាំអ៊ីគូបតអូសំបិតមន្ត្រីរងបាកជាឡាមីខាលយ៉ាឧបាប្រេសតុនតនសងឡងបកាត់គុំគជិងរវ៉ាចងគីហរចាន់សរការកដអំឡាបានលែអីនេះបាត់ពនហ៊ុនណាមាគជិងរវ៉ាចងគីកលងហដូអាតស្ប៉ាស្គ្វែរមីតារកជាកាយកវៃបកវៃកលងយីងបាត់កជិងរវ៉ាបារកជងគីកលងអាតភឿលកតង្ការកពីសាហកបានកលៀងចងសរការគុំលោកកនប្រជាឡងរីមីកតាបាប្រេសតុនតនសងឡងបាក់ជិងរវ៉ាចងកនហ៊ុនហរិចានបានសាយាតគមនីទីលានេ HPC កលងកបមីហាបបរអំឡាសទៀមបានពលអងរូណដូកជិងសងជិងឡងកបណកងញ្លៃក្រិនឆៃបងិនដនជិងត្រវ៉ា blueprint កបឡាបានពឌៀងគីអារលៀងគីកនហ៊ុនណមារគំបាឡងមតាកំឡងកបសុកបានយោអេកជាកាអូលីធូរូបានកលៀងចងសរការគិលផាយក blueprint ហកបាល់ត្រវ៉ារូយកជាកាកបបៀងផាកបហាបរូហៃយូរ៉ូពៀនអវ៉ដហានរៃហបរយោប្រៀងផាត់យកស៊ីទីកជុងគីងាំដតណៃអីបានក្រិនណកលៀងចងសរការគិនផាណោយកអាហ្វីរប៊ីតជាកាហៃកូតបដនបរមហកបៃដៃបាត់គនេឧបបប្រេសតុនសងឡងរូបាលារ៉ាពេជយកជាងក្រិនយកទេគីហារចាន់គីកំបគីដនហងណេឡាផ្លាត់ឈីស្ប៉ានរីភឿស្នាំហាតូភីឡាបានងេចហាតូភីស្ងើយហាប់បគីឡាដនហងណេឡាឈីស្ប៉ានរីភឿស្នាំអូសំបុតមន្ត្រីរងបាចងចាឡាអូឡងរូបោមដកកថាបានក្រិនហានរៃឡារ៉ាគីកួបានគូនអៃគីនីគូនហបៃដៃប៉ាត់បាត់សរការកាន់ឡៃអៃហបៃដៃបាត់កតៃកំតាឧបបប្រេសតុនសងអូបឡងរូឈឺម៉ានចកហៃលេវលគមនីទីលានេ HLC អូលីធូបោដងឈឺយកទៀងហៀងស៊ីទីម៉ាននិនកស្ងីបាត់គីហាបានេសងជីងឡាងស្វាបានរ៉ាឈឹមរៃអមារបគីជូបាបចកគីកឡងបាគីមឡាបានព្រៀងជីងត្រវ៉ាជុងសរការបាត់អ៊ីម៉ាត់គីមគួរូបានដនជីងគ្រិនឆៃបាន tip way plus but way minus